ចុងភៅផ្ទះអ្នកណាអត់ដឹងទេបងចាប៉ុន្តែចុងភៅផ្ទះនាងខ្ញុំនេះគឺថាភ្លក់ម្ហូបម្ដងគឺដឹងតែមេដៃលើករហូតចាមានតែសរសើរខ្លួនឯងព្រោះខ្លួនឯងអ្នកធ្វើបងចាថ្ងៃនេះគឺនាងខ្ញុំបានមុខម្ហូបមួយមុខទៀតហើយសម្រាប់គ្រឿងផ្សំគោលរបស់នាងខ្ញុំនេះគឺមានសាច់ជ្រូកហើយនិងខ្ញីបងសាច់ជ្រូកគឺនាងខ្ញុំដាក់រៀងច្រើនបន្តិចដែរព្រោះខ្ញីដល់ពេលដែលលីងទៅវាក្រៀមហើយអញ្ចឹងនាងខ្ញុំដាក់សាច់ជ្រូករៀងច្រើនហើយបន្ទាប់មកទៀតនេះគឺនាងខ្ញុំយកខ្ញីហ្នឹងទៅកោសយកសបកចេញឲ្យស្អាតហើយបាននាងខ្ញុំយកខ្ញីហ្នឹងទៅហាន់ហើយសម្រាប់ឆាខ្ញីនេះដែរគឺมันខុសពីផ្ទះបងដែរទេផ្ទះនាងខ្ញុំគាត់ថាផ្ទះនាងខ្ញុំគឺខ្ញុំចូលចិត្តហាន់ខ្ញីឲ្យស្ដើងហើយបាននាងខ្ញុំយកទៅហាន់វាជាចំណិតតូចទៀតស្ដើងទៀតអញ្ចឹងណាបងតែដល់ឡែកតែបងចូលចិត្តរៀងធំអីហ្នឹងគឺតាមចំណង់ចំណូលចិត្តដែរហើយសម្រាប់រូបមន្តឆាខ្ញីនេះគឺនាងខ្ញុំចេះមកបន្តពីអ្នកម្ដាយរបស់នាងខ្ញុំដែរគាត់ហាន់បែបហើយបន្ទាប់ពីហាន់ខ្ញីរួចរាល់អស់ហើយគឺនាងខ្ញុំយកខ្ញីហ្នឹងទៅប្រឡាក់ជាមួយនឹងអំបិលនាងខ្ញុំដាក់អំបិលមកហើយកូរខ្ញីហ្នឹងឲ្យវាចូលគ្នាអញ្ចឹងណាបងចំពោះការប្រឡាក់អំបិលនេះដែរគឺនាងខ្ញុំចង់ឲ្យវាទន់សាច់ខ្ញីហ្នឹងហើយខ្ញុំសកត់វាផ្អាប់វាទុកមកស្ទុះសិនបាននាងខ្ញុំយកវាទៅលាងទឹកចេញអញ្ចឹងណាបងនេះហើយបន្ទាប់មកទៀតដែរគឺនាងខ្ញុំយកសាច់ជ្រូកហ្នឹងមកហាន់វាជាចំណិតតូចស្ដើងល្មមសម្រាប់សាច់ជ្រូកនេះដែរគឺនាងខ្ញុំដាក់បរិមាណរៀងច្រើនបន្តិចបងដោយសារតែនៅពេលដែលយកខ្ញីទៅលីងទៅខ្ញីនឹងទ្រាំអស់អញ្ចឹងវានៅសល់សាច់ខ្ញីតិចអញ្ចឹងក៏នាងខ្ញុំដាក់សាច់ជ្រូករៀងច្រើនហើយបន្ទាប់មកទៀតចាគឺនាងខ្ញុំយកខ្ញីដែលបានផ្អាប់ទុកហ្នឹងគឺនាងខ្ញុំយកទៅលាងទឹកចេញឲ្យស្អាតហើយបានយកខ្ញីហ្នឹងមកដាក់លីងគឺនាងខ្ញុំដាក់ប្រេងឆាឲ្យរៀងច្រើនដែរបងព្រោះបរិមាណខ្ញីហ្នឹងច្រើនអញ្ចឹងនៅពេលដែលលីងហើយដល់ពេលដែលវាឡើងឈ្ងុយពណ៌រៀងឡើងក្រហមបន្តិចហើយចានេះគឺវានៅសល់តិចតួចបែបហ្នឹងអញ្ចឹងហើយបាននាងខ្ញុំដាក់សាច់ជ្រូកច្រើនចាឥឡូវបន្តមកទៀតគឺនាងខ្ញុំដាក់សាច់ជ្រូកដែលបានហាន់នឹងចូលហើយនាងខ្ញុំកូរវាឲ្យឡើងឈ្ងុយឲ្យសាច់នឹងវាឡើងឆ្អិនហើយបាននាងខ្ញុំចាប់ផ្ដើមដាក់គ្រឿងគឺប៊ីចេងមានម្សៅស៊ុបមាន់ហើយបន្តមកទៀតគឺនាងខ្ញុំបន្ថែមទឹកត្រីចូលដាក់ទឹកស៊ីអ៊ីវបន្តិចហើយដាក់ប្រេងខ្យងចាប្រេងខ្យងនេះដាក់តាមចំណង់ចំណូលចិត្តបងចូលចិត្តច្រើនដាក់រៀងច្រើនទៅបន្តមកទៀតគឺនាងខ្ញុំដាក់ស្ករសចូលហើយបាននាងខ្ញុំកូរវាឲ្យឡើងឈ្ងុយអញ្ចឹងទៅនាងខ្ញុំយករសជាតិរៀងដិតអញ្ចឹងណាបងចាឥឡូវនេះឆាខ្ញីនាងខ្ញុំក៏បានឆ្អិនរួចរាល់ហើយនិយាយទៅគឺដឹងតែឆ្ងាញ់តែម្ដង